បាទនេះស្លឹកមុនថងបាទអតិពលនៃ833ការប្រើប្រាស់ជី833គឺស្លឹកមានទំហំធំធម្មពលខ្លាំងបាទនេះទំហំស្លឹកបាទវែងវែងធំធំឃ្លាតឃ្លាតបាទនេះអញ្ចឹងត្រួយទី1ហើយបាទសម្រាប់រដូវកាល2025បានត្រួយទី1ហើយត្រួយទី1ជាងសពាប់ហើយបាទនេះស្លឹកយើងប្រើប្រាស់ជីធម្មជាតិ EHM ប្រភេទ833ហើយស្រោចខាងគល់ Master EHM លេខ1នេះស្លឹកបាទវែងវែងធំធំហើយតែយើងបាន3ចំនួនអញ្ចឹងអញ្ចឹងផ្លែផ្កាយើងគឺប្រកបដែរបាទមានរសជាតិឆ្ងាញ់ហើយស្អាតទៀតបាទហើយដើមអត់មានជំងឺទៀតបាទអត់មានថារួចទៅក្រោយបេះផ្លែហើយអង្គុយភ័យដើមឈឺដើមអីទៀតណាអត់ទេនេះទស្សនវិជ្ជាទូទៅចំការតរៀនតកាំងមិមុតនិងប្លុកសេបាទ